欢迎大家来跟我学的词语បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាចូលមកកាន់ថ្នាក់រៀនភាសាចិនជាមួយខ្ញុំគឺថ្ងៃនេះគឺយើងរៀនពីពាក្យតកតងនឹងពាក្យហ្នឹងគឺយើងរៀនតកតងជាមួយនឹងប្រទេសកម្ពុជាយើងតែម្ដងណា柬埔寨的身份名称柬埔寨的省份名称មានថាឈ្មោះខេត្តនៃប្រទេសកម្ពុជាយើងយកទៅពាក្យយើង金边首都金边首都រាជធានីភ្នំពេញ甘丹省甘丹省ខេត្តកណ្ដាល白马省白马省ខេត្តកែប西哈努克省西哈努克省ខេត្តព្រះសីហនុកុងពូ省កុងពូ省ខេត្តកំពតកើកុង省កើកុង省ខេត្តកោះកុងប៉ាងចាន់省ប៉ាងចាន់省ខេត្តកំពង់ចាម丰功府省丰功府省ខេត្តត្បូងឃ្មុំជាជីង省ជាជីង省ខេត្តក្រចេះឆៃចិន省ឆៃចិន省ខេត្តស្វាយរៀង菠萝棉省菠萝棉省ខេត្តព្រៃវែងប៉ាងថុង省ប៉ាងថុង省ខេត្តកំពង់ធំប៉ាងsưប៉ៃ省ប៉ាងsưប៉ៃ省ខេត្តកំពង់ស្ពឺឆាเจ้า省ឆាเจ้า省ខេត្តតាកែវប៉ាងឈិនយ៉ាង省ប៉ាងឈិនយ៉ាង省ខេត្តកំពង់ឆ្នាំង菩萨省菩萨省ខេត្តពោធិ៍សាត់马德旺省马德旺省ខេត្តបាត់ដំបង拜林省拜林省ខេត្តបៃលិនសៀនលី省សៀនលី省ខេត្តសៀមរាបសាំងទីន省សាំងទីន省ខេត្តស្ទឹងត្រែង保卫省保卫省ខេត្តព្រះវិហារ
蒙多基里省蒙多基里省 khét mình đỡ kỳ đi lạ thả nạ chi lì省 lạ thả nạ chi lì省 lạ thả nạ chi lì省 khét rốt nạ kỳ đi ban tía miền chưa sẵn ban tía miền chưa sẵn khát bần tía miền chảy ủ toa miền chưa sẵn ủ toa miền chưa sẵn khát ủ đo miền chảy bắt chẳng mê riêng và dưỡng ban mình chọc hơi bắt chẳng mê riêng và dưỡng ban mình chọc hơi chẳng không xong hẹn tích để tao nâng mê riêng và dưỡng mà nhắn cứ phim in tại miền so thông vì một nó miền này tha cứ chia phía đầm nàng ảo chứ mùa bạn ហើយបងប្អូនកុំភ្លេចយកមេរៀននេះទៅមើលហើយនឹងយកសភៅមកកត់ទុកមើលឬក៏បងប្អូនអាច note ចូលនៅក្នុងទូរស័ព្ទក៏បានដែរដើម្បីថ្ងៃក្រោយទៅបងប្អូនអាចងាយស្រួលក្នុងការមើលអញ្ចឹងណាបាទជាចុងក្រោយខ្ញុំសូមឲ្យបងប្អូនកុំភ្លេចជួយចុច like share ហើយជួយចុច subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗមុនគេបន្តទៀតបាទ សូមអរគុណសូមជម្រាបលា好谢谢大家再见